ជំរាបសួរលោកស្រីអ្នកកញ្ញាទីមេត្រីជាបន្តទៅនេះសូមអញ្ជើញលោកអ្នកតាមដានទស្សនាព័ត៌មានកីឡាទូទៅបាយ័នសម្រាប់ព័ត៌មានដំបូងនេះគឺស្អែកនេះកីឡាករបាល់ទាត់អនាថាកម្ពុជានឹងចេញទៅចូលរួមការប្រកួតពានរង្វាន់ពិភពលោកជន់អនាថានៅទីក្រុងប៉ារីសពីឆ្នាំ2016នៅប្រទេសបារាំងនៅភោជនីយដ្ឋាន SCC ព្រឹកថ្ងៃទី12ខែសីហានេះបានបើកធ្វើសនសុទ្ធសារព័ត៌មានស្ដីពីការប្រកួតបាល់ទាត់ប្រចាំឆ្នាំពានរង្វាន់ពិ
ជាអូស្ត្រាលីដឹងថាការប្រកួតបាល់ទាត់ពានរង្វាន់ពិភពលោកជាន់ណាថានេះគឺប្រទេសកម្ពុជាបានអញ្ជើញទៅចូលរួមប្រកួតចំនួន3លើករួចមកហើយហើយនេះជាលើកទី4ដែលកម្ពុជាទៅចូលរួមការប្រកួតនៅប្រទេសបារាំងដែលមានកីឡាករសរុប9រូបនិងអ្នកដឹកនាំទៅ1រូបហើយសម្រាប់ការប្រកួតពានរង្វាន់ពិភពលោកជាន់ណាថាឆ្នាំ2006នៅហ្វូឡាំងពីថ្ងៃទី21ដល់ថ្ងៃទី28ខែសីហាឆ្នាំ2006នៅហ្សមឌឺម៉ាក្រុងប៉ារីកីឡាករដែលចូលរួមប្រក
ជាសហគមន៍សង្គមតែមួយគាត់នឹងដំបងគេបង្អស់ដែលត្រូវបានបង្កើតឡើងដើម្បីមិនចប់ភាពគ្មានផ្ទះសម្បែងសហគមន៍នេះប្រើប្រាស់កីឡាបាល់ទាត់ដើម្បីជំរុញលើកទឹកចិត្តឲ្យជនអនាថាផ្លាស់ប្តូរជីវិតរបស់ពួកគេផ្ទាល់មានវណ្ណពិភពលោកជនអនាថាដំណើរការតាមរយៈបណ្ដាញមួយដែលមានដៃគូថ្នាក់ជាតិជាងចិត្តសិនដើម្បីគ្រប់គ្រងដល់កម្មវិធីបាល់ទាត់ ដោយប្រមូលផ្ដុំនៅក្រុមជនអនាថាមកពីគ្រប់ទិសទីនៃសកលលោកកីឡាករជាងចិត្តសភារយបានផ្លាស់ប្តូរជីវិតរបស់ពួកគេឲ្យកាន់តែប្រសើរពួកគេបានបង្កើតឲ្យមានការឲ្យតម្លៃខ្លួនឯងបញ្ឈប់ការប្រព្រឹត្តគ្រឿងញៀននិងគ្រឿងស្រវឹងវិលត្រឡប់ទៅផ្ទះធ្វើការងារទទួលការអប់រំបណ្ដុះបណ្ដាលផ្សះផ្សាទំនាក់ទំនងក្លាយជាសហគ្រិនសង្គមនិងកីឡាករនៅក្នុងក្រុមបាល់ទាត់អាជីពនិងពាក់កណ្ដាលអាជីពសម្រាប់ការប្រកួតពានរង្វ